បាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍មកកាន់ការជុកនីសាជាថ្មីជាមួយនឹងនេតិព័ត៌មានអន្តរជាតិរបស់ក្រុមកាំងីវ៉ាវថ្ងៃនេះផងដែរក្រុមកាំងីវ៉ាវនឹងលើកយកនូវព័ត៌មានអន្តរជាតិថ្មីនឹងទាន់ហេតុការណ៍ដើម្បីយកមកជម្រាបចាក់ជូនដល់បងប្អូនប្រិមិត្តឲ្យបានតាមដានស្ដាប់និងទស្សនាដូចតទៅនេះដែលព័ត៌មានដំបូងនេះគេដាក់ចំណងជើងថាអាមេរិកលក់មីស៊ីលបាញ់ពីអាកាសទៅអាកាសដល់អារ៉ាប៊ីសាអូឌីតកាលពីថ្ងៃប្រហ័សទី4ខែវិច្ឆិកាក្រសួងការបរទេសអាមេរិកបានប្រកាសអំពីការយល់ព្រមលក់មីស៊ីលបាញ់ពីអាកាសទៅអាកាសតម្លៃ$650 លានដល់អារ៉ាប៊ីសាអូឌីតដើម្បីជួយប្រទេសនេះការពារខ្លួនពីការវាយប្រហារដោយដ្រូនក្រសួងបាននិយាយថាការយល់ព្រមនេះនឹងអនុញ្ញាតឲ្យអារ៉ាប៊ីសាអូឌីតទិញមីស៊ីលរយៈចម្ងាយជាមធ្យមកម្រិតខ្ពស់ AIM 120C ចំនួន280គ្រាប់និងឧបករណ៍ពាក់ព័ន្ធផ្សេងទៀតដោយបំពេញបន្ថែមការផ្គត់ផ្គង់មីស៊ីលដែលមានស្រាប់អ្នកនាំពាក្យក្រសួងការបរទេសម្នាក់បាននិយាយថាអារ៉ាប៊ីសាអូឌីតអាចប្រើប្រាស់មីស៊ីលនេះរួចហើយដើម្បីស្ទាក់ចាប់ដ្រូនដែលគំរាមកំហែងទាំងកងកម្លាំងអារ៉ាប៊ីសាអូឌីតនិងសហរដ្ឋអាមេរិកនៅក្នុងប្រទេសនេះដែលភាគច្រើនគឺចេញមកពីប្រទេសយេម៉ែនអ្នកនាំពាក្យរូបនោះបាននិយាយថាយើងបានឃើញការកើនឡើងនៃការវាយប្រហារឆ្លងដែនប្រឆាំងនឹងអារ៉ាប៊ីសាអូឌីតរយៈពេល1ឆ្នាំកន្លងមកនេះអារ៉ាប៊ីសាអូឌីតកំពុងដឹកនាំការប្រយុទ្ធប្រឆាំងនឹងក្រុមឧទាមហ៊ូធីនៅយេម៉ែនដែលគ្រប់គ្រងដោយអ៊ីរ៉ង់មន្ត្រីអាមេរិកនិយាយថាអ៊ីរ៉ង់បានផ្គត់ផ្គង់ដល់យេម៉ែននៅដ្រូននិងបច្ចេកវិទ្យាដ្រូនការលក់នេះកើតឡើងខណៈដែលរដ្ឋបាលរបស់ប្រធានាធិបតីលោកโจ Biden បានប្រើវិធីសាស្ត្រប្រុងប្រយ័ត្នក្នុងការគ្រប់គ្រងដល់អារ៉ាប៊ីសាអូឌីតជុំវិញការបារម្ភអំពីយុទ្ធសាស្ត្រដ៏ឃោរឃៅរបស់ពួកគេចំពោះក្រុមហ៊ូធីក៏ដូចជាការរំលោភសិទ្ធិមនុស្សអ្នកនាំពាក្យក្រសួងការបរទេសបានសង្កត់ធ្ងន់ថាមីស៊ីលនេះមិនអាចប្រើប្រឆាំងនឹងគោលដៅនៅលើគោកបាននោះទេក្រុមមន្ត្រីបាននិយាយថាការលក់មីស៊ីលនេះគឺស្របទាំងស្រុងជាមួយនឹងការសន្យារបស់រដ្ឋាភិបាលអាមេរិកក្នុងការដឹកនាំផ្នែកការទូតដើម្បីបញ្ចប់ជម្លោះក្នុងប្រទេសយេម៉ែនខណៈធានាបានថាអារ៉ាប៊ីសាអូឌីតមានមធ្យោបាយការពារខ្លួនពីការវាយប្រហារតាមអាកាសរបស់ក្រុមហ៊ូធីដែលគ្រប់គ្រងដោយអ៊ីរ៉ង់រដ្ឋាភិបាលទីក្រុងប៉េកាំងពន្យល់របាយការណ៍អាមេរិកស្ដីពីឃ្លាំងនុយក្លេអ៊ែរចិននៅក្នុងរបាយការណ៍មួយចេញកាលពីថ្ងៃពុធក្រសួងការពារជាតិអាមេរិកបានអះអាងថាចិនកំពុងពង្រីកឃ្លាំងសពាវុធនុយក្លេអ៊ែររបស់ខ្លួនលឿនជាងការរំពឹងទុកដោយកាន់តែកាត់បន្ថយគម្លាតជាមួយអាមេរិកតែនៅថ្ងៃប្រហ័ននេះក្រសួងការបរទេសចិនបានពន្យល់របាយការណ៍នេះថាជាឯកសារមួយពោពេញដោយក្តីលំអៀងគ្មានការពិននៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃប្រហ័សអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនប៊ីនបានអះអាងថារបាយការណ៍បានបញ្ចេញដោយក្រសួងការពារជាតិអាមេរិកក៏ដូចជារបាយការណ៍ស្តីនឹងគ្នាមុនដែរគឺវាមិនអើពើការពិតតាក់ទងនឹងយោធាចិនដែលចាត់ទុកអាមេរិកជាប្រភពគម្រាមកំហែងនុយក្លេអ៊ែរធំបំផុតនៅក្នុងលោកក៏បានបន្ថែមថាសេតវិមានកំពុងប្រើរបាយការណ៍នេះដើម្បីបំផង់សម្លេងអំពីការគម្រាមនុយក្លេអ៊ែរពីចិនសេចក្តីថ្លែងការណ៍នេះបានកើតឡើងបន្ទាប់ពីក្រសួងការពារជាតិអាមេរិកកាលពីថ្ងៃពុធបានបញ្ចេញរបាយការណ៍ប្រចាំឆ្នាំមួយស្តីពីការអភិវឌ្ឍយោធានិងសន្តិសុខចិនដោយក្រសួងបាននិយាយថាចិនបានពង្រីកឃ្លាំងនុយក្លេអ៊ែររបស់ខ្លួនលឿនជាងការរំពឹងទុកទៅទៀតរបាយការណ៍នេះក៏បានអះអាងផងដែរថាចិនកំពុងវិនិយោគនឹងការពង្រីកចំនួនទម្រគ្រាប់នុយក្លេអ៊ែរតាំងពីនៅលើដីនៅក្នុងសមុទ្រនិងអាកាសព្រមទាំងសាងសង់ហេដ្ឋារចនាសម្ព័ន្ធចាំបាច់ដើម្បីគ្រប់គ្រងការពង្រីកកងកម្លាំងនុយក្លេអ៊ែរដ៏ធំមួយនេះរបាយការណ៍បាននិយាយថាចិនអាចមានក្បាលគ្រាប់នុយក្លេអ៊ែរ700នៅត្រឹមឆ្នាំ2027និងឡើងដល់1000នៅត្រឹមឆ្នាំ2030ស្មើនឹង2ដងកន្លះនៃទំហំដែលក្រសួងការពារជាតិអាមេរិកព្យាករណ៍ទុកកាលពី1ឆ្នាំមុនតែកាសែតរដ្ឋចិន Global Times បានតបវិញថាគ្មាននរណាដឹងពីភាពត្រឹមត្រូវអំពីតួលេខដែលក្រសួងការពារជាតិអាមេរិកបានបញ្ចេញនោះទេនៅពេលឃ្លាំងគ្រាប់នុយក្លេអ៊ែរចិនជាការសម្ងាត់កំពូលការនិយាយណាមួយអំពីការបង្កើតអំណាចនុយក្លេអ៊ែររបស់ចិនពីសំណាក់រដ្ឋាភិបាលទីក្រុង Washington គ្រាន់តែជាការស្មានតែប៉ុណ្ណោះអ្វីដែលរដ្ឋាភិបាលទីក្រុង Washington និយាយអំពីនុយក្លេអ៊ែរចិនយើងគ្រាន់តែកុំចាប់អារម្មណ៍ទៅវាចប់ហើយចាប់ខ្លួនអនុរដ្ឋមន្ត្រីក្រសួងសុខាភិបាលវៀតណាមចំពោះថ្នាំคล้ายទីភ្នាក់ងារសន្តិសុខវៀតណាមបាននិយាយកាលពីថ្ងៃប្រហ័សទី4ខែវិច្ឆិកាថាប៉ូលីសនៅវៀតណាមបានប្តឹងអនុរដ្ឋមន្ត្រីសុខាភិបាលម្នាក់ចំពោះការជាប់ពាក់ព័ន្ធនឹងក្រុមជួញដូរថ្នាំคล้ายមួយទ្រឿងគួកគួងអាយុ59ឆ្នាំជាអនុរដ្ឋមន្ត្រីចាប់តាំងពីឆ្នាំ2016និងឥឡូវជាប្រធានផ្នែកគ្រប់គ្រងឱសថនិងគ្រឿងសម្អាងរបស់វៀតណាមក្រសួងសន្តិសុខសាធារណៈបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាទ្រឿងគួកគួងត្រូវបានចោទប្រកាន់ពីបទខ្វះការទទួលខុសត្រូវបង្កផលវិបាកធ្ងន់ធ្ងរតែមិនបានបញ្ជាក់ថាគាត់ត្រូវបានចាប់ខ្លួនដែរឬក៏អត់នោះទេ
តែសារព័ត៌មានរដ្ឋដែលដកស្រង់ប្រភពព័ត៌មានប៉ូលីសដែលសមមិនបញ្ចេញឈ្មោះបាននិយាយថាគួងត្រូវបានចាប់ខ្លួនវិទ្យុសំឡេងវៀតណាមបាននិយាយថាបទល្មើសនេះបានកាត់ឡើងនៅឆ្នាំ2014ពេលគួងធ្វើជាប្រធានរដ្ឋបាលឱសថវៀតណាមតែកាសែត Gao Thong បាននិយាយថាគួងបានអនុញ្ញាតឲ្យក្រុមហ៊ុនក្នុងស្រុកមួយនាំចូលឱសថក្លែងក្លាយតម្លៃ$54,000 លានសហរដ្ឋអាមេរិកសម្រាប់លក់នៅក្នុងស្រុកឥណ្ឌាបន្ថយពន្ធប្រេងឥន្ធនៈខណៈតម្លៃប្រេងកើនឡើងខ្ពស់ឥណ្ឌាបានកាត់បន្ថយពន្ធដែលបង់ដល់អ្នកប្រើប្រាស់លើប្រេងសាំងនិងម៉ាស៊ូតបន្ទាប់ពីការកើនឡើងនៃតម្លៃប្រេងឆៅបានរុញឲ្យតម្លៃប្រេងឥន្ធនៈកើនឡើងដល់កម្រិតខ្ពស់បំផុតរដ្ឋាភិបាលបាននិយាយថាការសម្រេចចិត្តនេះមានគោលបំណងបន្ធូរបន្ថយការកើនឡើងនៃតម្លៃប្រេងនិងបន្តជំរុញវដ្តសេដ្ឋកិច្ចទាំងមូលតម្លៃទំនិញសកលបានកើនឡើងនៅឆ្នាំនេះដោយសារសេដ្ឋកិច្ចជុំវិញពិភពលោកងើបឡើងវិញពីជំងឺរាតត្បាតតែទោះជាយ៉ាងណាចំណាត់ការនេះក៏ត្រូវបានគេរំពឹងរុញតម្រូវការប្រេងឥន្ធនៈផងដែរខណៈប្រទេសនានាព្យាយាមទប់ស្កាត់ការប្រើប្រាស់ឥន្ធនៈផូស៊ីលពន្ធគយរបស់ឥណ្ឌាលើប្រេងសាំងបានកាត់បន្ថយ$5ក្នុង1លីត្រនិង$10លើប្រេងម៉ាស៊ូតសេចក្តីថ្លែងការណ៍របស់ឥណ្ឌាបាននិយាយថាការកាត់បន្ថយពន្ធគយលើប្រេងសាំងនិងប្រេងម៉ាស៊ូតក៏នឹងជំរុញដល់ការប្រើប្រាស់និងរក្សាអតិផរណាឲ្យទាបផងដែរដូច្នេះនឹងជួយដល់ប្រជាជនក្រីក្រនិងជនវណ្ណៈកណ្ដាលប្រទេសជាង40សន្យាឈប់ប្រើជើងថ្មរដ្ឋាភិបាលអង់គ្លេសបាននិយាយនៅថ្ងៃប្រហ័ននេះថាប្រទេសជាង40បដិញ្ញាងាកចេញពីការប្រើប្រាស់ធ្យូងថ្មក្នុងការដែលសន្យាត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំកំពូលអាកាសធាតុ CPO26 ប្រទេសដែលប្រើប្រាស់ធ្យូងថ្មធំៗរួមមានប៉ូឡូញវៀតណាមនិងឈីលីស្ថិតក្នុងចំណោមប្រទេសដែលបានបដិញ្ញាចិត្តឈប់ប្រើធ្យូងថ្មប៉ុន្តែប្រទេសដែលពឹងផ្អែកលើធ្យូងថ្មធំៗក្នុងពិភពលោកមួយចំនួនរួមមានអូស្ត្រាលីឥណ្ឌាចិននិងអាមេរិកបានចុះហត្ថលេខាលើកិច្ចសន្យានេះធ្យូងថ្មគឺជាអ្នករួមចំណែកធំបំផុតតែមួយគត់ចំពោះការប្រែប្រួលអាកាសធាតុប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងនេះបានបដិញ្ញាបញ្ចប់រាល់ការវិនិយោគលើការផលិតថាមពលធ្យូងថ្មថ្មីៗទាំងក្នុងនិងក្រៅប្រទេសចក្រភពអង់គ្លេសក៏បាននិយាយផងដែរថាពួកគេក៏បានយល់ព្រមបញ្ឈប់ថាមពលធ្យូងថ្មនៅក្នុងទសវត្សរ៍ឆ្នាំ2030សម្រាប់ប្រទេសសេដ្ឋកិច្ចធំៗក្នុងឆ្នាំ2040សម្រាប់ប្រទេសក្រីក្រផងដែរជនជាតិវៀតណាម26នាក់នៅលើនាវាដឹកប្រេងដែលអ៊ីរ៉ង់បានចាំអាញាធិបតេយ្យវៀតណាមកំពុងធ្វើការជាមួយអ៊ីរ៉ង់ដើម្បីបញ្ជាក់អត្តសញ្ញាណសមាជិកនាវិកនៃនាវា MV Saudi ដែលអ៊ីរ៉ង់កំពុងចាប់ឃាត់តាំងពីខែមុនលោកស្រី Pham Thu Hang អ្នកនាំពាក្យនៃក្រសួងការបរទេសបាននិយាយកាលពីថ្ងៃប្រហ័សថានាវិកកប៉ាល់នេះមានសុខភាពល្អនោះទេសូមរំលឹកផងដែរថាកាលពីថ្ងៃទី27ខែតុលាប្រធានក្រុមនាវិកដឹកប្រេង MV Sathi ដែលបង្ហូតទង់ជាតិវៀតណាមបានប្រាប់ស្ថានទូតវៀតណាមថាសមាជិកនៃនាវិកជនជាតិវៀតណាម26នាក់មានសុខភាពធម្មតានិងត្រូវគេប្រព្រឹត្តលើល្អនោះទេក្រៅពីត្រូវអ៊ីរ៉ង់ចាប់នៅក្នុងឈូងសមុទ្រអូម៉ង់យោងតាមសេវាសារព័ត៌មាន AP ទាហានឆ្មាំបដិវត្តអ៊ីរ៉ង់កាលពីថ្ងៃទី24ខែតុលាបានឡើងគ្រប់គ្រងនាវា MV Sathi ដែលពួកអ្នកវិភាគនិយាយថាបានព្យាយាមដឹកប្រេងឆៅរបស់អ៊ីរ៉ង់មកកាន់អាស៊ីកងកម្លាំងអាមេរិកបានតាមឃ្លាំមើលការចាប់នាវានេះតែមិនបានចាត់វិធានការនោះទេពីព្រោះនាវាបានចូលនៅក្នុងដែនទឹកអ៊ីរ៉ង់ទិន្នន័យគមនាគមន៍សមុទ្របានបង្ហាញថាម្ចាស់នាវាជាក្រុមហ៊ុនដឹកជញ្ជូនប្រេងមានមូលដ្ឋាននៅទីក្រុងហាណូយក្រសួងការបរទេសវៀតណាមបានពិភាក្សាបញ្ហានេះជាមួយស្ថានទូតអ៊ីរ៉ង់ប្រចាំទីក្រុងហាណូយគណៈប្រតិភូវៀតណាមនៅអ៊ីរ៉ង់ក៏កំពុងធ្វើការជាមួយអាជ្ញាធរអ៊ីរ៉ង់ដើម្បីបញ្ជាក់ព័ត៌មាននិងដោះស្រាយបញ្ហាអ្នកដំណើរក្នុងយន្តហោះជាមួយលោក Biden តេស្តវិជ្ជមាន COVID-19 នៅស្កុតឡែនរដ្ឋាភិបាលអាមេរិកបានបញ្ជាក់កាលពីថ្ងៃប្រហ័សទី4ខែវិច្ឆិកាថាមនុស្សម្នាក់ដែលបានធ្វើដំណើរជាមួយប្រធានាធិបតីអាមេរិកលោក Joe Biden ទៅកាន់ទ្វីបអឺរ៉ុបកាលពីសប្តាហ៍មុនបានទទួលលទ្ធផលតេស្តវិជ្ជមានមេរោគកូវីដ -19 ដែលនិយាយថាបុគ្គលនោះមិនមានទំនាក់ទំនងជិតស្និទ្ធជាមួយប្រធានាធិបតីនោះទេបុគ្គលដែលបានចាក់វ៉ាក់សាំងពេញលេញរូបនោះគ្មានមេរោគនោះទេហើយកំពុងស្ថិតនៅស្កុតឡែនដើម្បីដាក់ខ្លួននៅដាច់ពីគេខណៈដែលកំពុងទទួលការធ្វើតេស្តបន្ថែមបន្ទាប់ពីការធ្វើតេស្តវិជ្ជមានដោយឧបករណ៍តេស្តរហ័សដែលចេញដោយរដ្ឋាភិបាលចក្រភពអង់គ្លេសដែលតម្រូវឲ្យធ្វើឡើងចំពោះអ្នកចូលរួមទាំងអស់នៅក្នុងកិច្ចប្រជុំកំពូលអាកាសធាតុរបស់អង្គការសហប្រជាជាតិនៅប្រទេសស្កុតឡែនសេតាវិមានបាននិយាយថាលោក Biden បានតេស្តអវិជ្ជមានមេរោគកូវីដ -19 កាលពីថ្ងៃអង្គារការឆ្លងមេរោគកូវីដ -19 ក្នុងចំណោមអ្នកទទួលថ្នាំបង្ការពេញលេញគឺជារឿងកម្រប៉ុន្តែបានកាត់ឡើងញឹកញាប់ជាងមុនដោយសារតែមេរោគបំផ្លែងខ្លួនដែលកំពុងរាលដាលនៅជុំវិញពិភពលោកវ៉ាក់សាំងនៅតែជួយកាត់បន្ថយករណីឈឺធ្ងន់ធ្ងរនិងករណីស្លាប់បានយ៉ាងច្រើនសេតវិមានបាននិយាយបន្ថែមថា
ដើម្បីជាការប្រុងប្រយ័ត្នខ្ពស់លើការណែនាំរបស់មជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺបុគ្គលិកមួយចំនួនដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយបុគ្គលនោះមិនបានត្រឡប់ទៅសហរដ្ឋអាមេរិកវិញតាមយន្តហោះ Air Force One ទេហើយជំនួសវិញដោយយន្តហោះទៅស្រុកវិញតាមយន្តហោះរដ្ឋាភិបាលមួយផ្សេងទៀតអ្នកធ្វើដំណើរជាមួយលោក Biden នៅក្នុងការធ្វើដំណើររយៈពេល5ថ្ងៃរបស់គាត់ទៅកាន់ទីក្រុងរ៉ូមនិង Scotland ត្រូវបានធ្វើតេស្តជារៀងរាល់ថ្ងៃជាមួយនឹងការធ្វើតេស្តរហ័សនិងការធ្វើតេស្ត PCR បាទលោកស្រីអ្នកនាងកញ្ញាព័ត៌មានអន្តរជាតិដែលជម្រាបជូននៅក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់ក្រុមការងារវាយសូមអធិស្ឋាននិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតាមដានស្ដាប់និងទស្សនារាល់កម្មវិធីល្អៗរបស់ក្រុមការងារវាយសម្រាប់ព័ត៌មានទាំងអស់នេះក្រុមការងារវាយមិនអាចដាក់រូបភាពបានទៅតាមសាច់រឿងបាននោះទេក្រុមការងារវាយសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រុមការងារវាយបានបង្កើតជូននូវកម្មវិធីថ្មីបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររាល់កម្មវិធីរបស់ក្រុមការងារវាយគឺកម្មវិធីជីវិតពិតនិងកម្មវិធីដំណោះស្រាយបញ្ហាប្រសិនបើពុកម៉ែបងប្អូនមានជីវិតពិតបែបណានោះហើយចង់ចែករំលែកមកកាន់ក្រុមការងារវាយដើម្បីក្រុមការងារវាយចែករំលែកទៅកាន់បងប្អូនប្រិមិត្តយើងដទៃទៀតបងប្អូនប្រិមិត្តអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវាយបានដាក់នៅក្នុងវីដេអូនោះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើ link ដែលក្រុមការងារវាយបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវាយដើម្បីចុច link នោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្ដាំដៃនៃវីដេអូរបស់ក្រុមការងារវាយបងប្អូនប្រិមិត្តចុចលើសញ្ញាព្រួយនោះទៅនឹងលូត link ដែលខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រៅសរសេរជាភាសាអង់គ្លេសប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តកម្មវិធីណាមួយនោះរបស់ក្រុមការងារវាយពុកម៉ែបងប្អូនអាចចុចលើ link ទាំងអស់នោះបានសម្រាប់ព័ត៌មានដែលក្រុមការងារវាយបានដកស្រង់យកមកជម្រាបចែកជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសុទ្ធតែជាព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រុមការងារវាយបានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររស្មីកម្ពុជាសម្រាប់នាទីផ្ដល់ជូននូវព័ត៌មានអន្តរជាតិរបស់ក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់សូមអរគុណ